ดอลลิกสามสับจังบุญขนมตะระปีปอนเรือบนน้องมุดสายดอลลุกเนี่ยมันอาจจะเรื่องเล็กต้นบานสีระบบทีมตัวลัตพอลบาร์เตอร์เตียงประมุ่ยเล็กลุกเนี่ยนั่งคลายชิมชาลงวันทองเจฟพอร์ตคนไต้ยังก็มีรางวัลลงชัดสำหรับอาทิตย์ชนได้เติร์กพรำเล็กชนะบานตะระบุญเรียลเติร์กบานบุญเล็กชนะบานตะระดอกเมเรียลเติร์กบานใบเล็กชนะตะระพรำใบปอนเรียลเล็กแต่เติร์กพุ่งจำใบตามหลุมดับหนึ่งทีการจับชนะนำทัวร์ลายจะยิ่งรอทั้งไงจับปีมองปรำปีนำมาเพย์ในตียกในกรมหุ่นชนะนิ่น้อมสำนางเลยชิดลิปีจะอังไรกร้องริทนิคลุ่มปิงหนึ่งเลี้ยงการไซต์ต่อตามระยะยูทูบเว็บไซต์เฟซบุ๊กหรือตามระยะเทเลกราฟไอโรติงบ้านตามแนวเงียบนิ่น้อมสำนางรูมันนี้ลิฮัวเวลุยอีมันนี้นั่งประปอนตุลทรัพย์สมานรางวัลเจ้าพอร์ตในทัวร์การการไล่จีรีรอดไงส่งสัญญาณแฟนนี่ดำเนินในการชนะรางวัลของเจ้าพอร์ตคนตายเริ่มจำทางอาการชนะมีนสำหรับตายหนักส่งใต้ปนกคิวโป้ลูกเนี้ยในการชนะรางวัลของเจ้าพอร์ตทุกทีสำหรับความมีนมาแทนจะส่งกรบจมเดียบซัวเปรย์หมดหนึ่งตัวสนิทกจนជាពិសេសអតតិជនរបស់ក្រុមហ៊ុនឆ្នោតនាកនំសំណាងសូមស្វាគមន៍មកកាន់កម្មវិធីការចេញលទ្ធផលឆ្នោតឡូតូ639នៅយប់ថ្ងៃទី3ខែសីហាឆ្នាំ2023ចារិយឯរង្វាន់ធំជែកផលរបស់យើងនៅយប់នេះគឺការឡើងរហូតដល់ 191,413 ដុល្លារសហរដ្ឋអាមេរិកចាសសម្រាប់អតិថិជនដែលបានផ្សងសំណាងរួចហើយសូមកុំភ្លេចកាន់សិលឹកឆ្នោតដើម្បីមកផ្ទៀងផ្ទាត់លទ្ធផលឆ្នោតឡូតូ639នៅពេលបន្តិចទៀតនេះចាំមុននឹងជម្រាបជូនយើងខ្ញុំក៏សូមធ្វើការណែនាំពីរបៀបផ្សងសំណាងជាមុនសិនលោកអ្នកគ្រាន់តែជ្រើសរើសលេខ6ខ្ទង់ពីលេខ01ដល់លេខ39ដែលមានតម្លៃត្រឹមតែ2000រៀលតែប៉ុណ្ណោះក្នុងមួយខ្សែលោកអ្នកផ្សងសំណាងដបខ្សែនឹងមានការថែមជូនមួយខ្សែភ្លាមៗហើយលេខដែលត្រូវមិនចាំបាច់តាមលំដាប់នោះទេឲ្យតែមានក្នុងខ្សែតែមួយហើយលោកអ្នកក៏អាចរកទិញបានតាមភ្នាក់ងារបិទផ្លាកឆ្នោតនាកនោសំណាងជាសង្កលដូចជា True Money, Lee Ho Valley និងតាមរយៈប្រព័ន្ធទូរស័ព្ទដៃ Smart ហើយឥឡូវនេះយើងខ្ញុំក៏មានដៃគូសហការថ្មីជាមួយនឹង eMoney App សម្រាប់អតិថិជនដែលលេងនៅបងគេក្នុង eMoney App ទិញ2ខ្សែនឹងមានការបញ្ចុះតម្លៃ2000រៀលទិញ5ខ្សែនឹងមានការថែមជូន1ខ្សែលោកអ្នកត្រូវរៀមខ្លួនហើយឬនៅសម្រាប់ការចេញលទ្ធផលឆ្នោតឡូតូ639ឥឡូវនេះគ្រាប់ពេញប៉ុងទី1បានតលេខ09គ្រាប់ពេញប៉ុងទី2បានតលេខ08គ្រាប់ពេញប៉ុងទី3បានតលេខ14គ្រាប់ពេញប៉ុងទី4បានតលេខ18គ្រាប់ពេញប៉ុងទី5បានតលេខ20និងគ្រាប់ពេញប៉ុងទី6បានតលេខ27ចាយើងខ្ញុំសូមធ្វើការផ្ទៀងផ្ទាត់ម្ដងទៀតគ្រាប់ពេញប៉ុងទី1បានតលេខ09 08 14 18លេខ20និង27ចាលោកអ្នកបានដឹងពីលទ្ធផលឆ្នោតឡូតូ639រួចមកហើយលោកអ្នកប្រកាសចង់ដឹងហើយថាតើអ្នកណាគេជាម្ចាស់រង្វាន់ធំជែកផលរបស់យើងនៅយប់នេះចាំមុននឹងជម្រាបជូនយើងខ្ញុំក៏សូមធ្វើការណែនាំពីរបៀបទៀងទាត់រង្វាន់ជាមុនសិនត្រូវបាន3ខ្ទង់ទទួលបាន8000រៀលត្រូវបាន4ខ្ទង់ទទួលបាន100000រៀលត្រូវបាន5ខ្ទង់ទទួលបាន4លានរៀលនិងត្រូវបាន6ខ្ទង់ទទួលបានរង្វាន់ធំជែកផតចាសសម្រាប់អតិថិជនដែលមានសំណាងឈ្នះរង្វាន់ធំជែកផតរបស់យើងនៅយុគនេះគឺអត់មាននោះទេចាសសូមចូលរួមសោកស្ដាយផងប៉ុន្តែមិនថ្វាយនោះទេសំណាងមានតែអ្នកផ្សងតែប៉ុណ្ណោះចារិយរង្វាន់ធំជែកផតរបស់យើងនៅថ្ងៃស្អែកគឺកើនឡើងរហូតដល់ 191,441 ដុល្លារសហរដ្ឋអាមេរិកចក្ខុណៈពេលនេះកម្មវិធីរបស់យើងខ្ញុំក៏ឈានចូលដល់ទីបញ្ចប់យើងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដោយប្រការណាមួយយើងខ្ញុំក៏សូមជូនពរឲ្យអតិថិជនទាំងអស់ជួបនៅសំណាងល្អសុខភាពល្អនិងមានសំណាងឈ្នះរង្វាន់តេកផត
ពេលនេះយើងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលាសួស្តីថ្ងៃនេះខ្ញុំបាទនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោតឡូតូ639លោកអ្នកគ្រាន់តែចំណាយទឹកប្រាក់ត្រឹមតែ 2,000 រៀលប៉ុណ្ណោះក្នុងមួយខ្សែមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី 180,000 ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តការកើនឡើងប្រសិនបើគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតនេះនាំសំណាងដែលទើបតែឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ុនជីងលីរស់នៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់ 2,000 រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខខ្លួនបានទេរបៀបភីមទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4,000រៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់100,000រៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8,000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនេះនាំសំណាងផ្លូវជាតិលេខ2ចាក់អង្រែក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំសំណាង True Money Li Huawei Loy eMoneyនឹងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកសូមតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម